នមស្ការថ្វាយបង្គំចំពោះប្រជុំបីនៃព្រះត្រៃរតន៍មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលជារតនៈដ៏ប្រសើរគង់ពោះដល់សេចក្តីគោរពនិងសេចក្តីជ្រះថ្លា នមលើសូមនមស្ការចំពោះលោកចាស់គ្រូសរិសុភ័ណ្ឌភូមិសវណ្ណជាគ្រូចារ្យអធិការពីគ្រូសួតស្ដាំឆ្វេងព្រះធរណុធិរៈគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាចម្រើនពរញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាផងដែរបងនឹងហើយនៅក្នុងថ្ងៃនេះរៀងជឿបន្តិចព្រោះដោយសារជាប់រវល់កិច្ចការងារបន្តិចមិញហ្នឹងនឹងហើយនៅក្នុងថ្ងៃនេះក៏ធម៌ភាពបានឱកាសចូលផ្ទាល់បើក្នុងកម្មវិធីកល្យាណធម៌បើហ្នឹងញាតិញោមធ្លាប់ស្ដាប់ខ្លះខ្លះហើយទេតាមវិទ្យុគួរទៅតឹងបើ 95.80 ហើយតាមបណ្ដាស្ថានីយ៍តាមខេត្តក្រុងផ្សេងផ្សេងបើហ្នឹងនឹងនៅក្នុងព្រឹកនេះក៏ធម្មភាពនឹងបានលើកនៅព្រះធម៌ខ្លះខ្លះបើតកតងជីវិតនៃការរស់នៅរបស់ពុទ្ធបរិស័ទយើងមិនថាកុហកមិនថាប្រសង់ហ្នឹងសតតែជីវិតដែលមានសុខមានទុក្ខលាយគ្នាច្រើនបើលាយគ្នាច្រើនណាសុខខ្លះទៅទុក្ខខ្លះទៅប៉ុន្តែគ្រាន់តែញាតិញោមសង្កេតពិនិត្យមើលសប្តាហ៍ថ្ងៃហ្នឹងសុខនិងទុក្ខនឹងមួយណាច្រើនជាងហ្នឹងហើយមួយណាច្រើនជាងមួយណាតិចជាងសង្កេតពិនិត្យមើលសប្តាហ៍ថ្ងៃហ្នឹងណាហ្នឹងហើយថាកាលនៅក្រប្រឹងហ្នឹងហើយប្រឹងរកស៊ីឲ្យមានទ្រព្យសម្បត្តិចឹងទៅប៉ុន្តែដល់មានទ្រព្យសម្បត្តិច្រើនកោកោខាយចឹងទៅវានៅតែមានទុក្ខវាមិនអស់ទុក្ខហ្នឹងហើយដំបូងឡើយទុក្ខគ្រាន់តែកើតឡើងពីការអត់ឃ្លានអីចឹងទៅមិនមានបាយហូបប្រកាសអីមិនមានចាយគ្រប់គ្រាន់អីចឹងទៅតែប៉ុណ្្នឹងទេប៉ុន្តែដល់ទៅមានបាយហូបគ្រប់គ្រាន់មានប្រាក់ចាយវាយមិនអស់ហើយវាទៅជានៅតែមានទុក្ខហ្នឹងនៅតែមានសេចក្តីទុក្ខអាហ្នឹងព្រោះអីទៅញាតិញោមសង្កេតពិនិត្យមើលថាព្រោះអីទៅសេចក្តីទុក្ខវាមិនអស់ព្រោះតែមានបាយហូបមានប្រាក់ចាយគ្រប់គ្រាន់ទៅវាសេចក្តីទុក្ខនឹងវាខ្លាចមិនមែនទេ
បាននិយាយពីសេចក្តីទុក្ខអ្នកដែលនៅមានទ្រព្យសម្បត្តិច្រើននឹងក៏មានទុក្ខដែរអញ្ចឹងជីវិតរបស់មនុស្សយើងសោកទុក្ខនឹងវាលាយគ្នាបងលាយគ្នាដូរវេនគ្នាមិនចេះចប់មិនចេះហើយទេហ្នឹងហើយគឺគ្រាន់តែថាទុក្ខតែទុក្ខច្រើនអ្នកមានទុក្ខតាមអ្នកមានអ្នកក្រទុក្ខតាមអ្នកក្រអញ្ចឹងទៅហ្នឹងហើយបើថាឲ្យសេចក្តីទុក្ខនឹងចប់អស់វាទាល់តែព្រះអរិយបុគ្គលព្រះអរហន្តអីនោះហ្នឹងហើយព្រះអរហន្តព្រះសម្មាសម្ពុទ្ធអីនោះបានសេចក្តីទុក្ខនឹងវាចប់ហ្នឹងហើយដោយទុក្ខដែលប្រព្រឹត្តទៅតាមផ្លូវចិត្តហ្នឹងអត់មានទេហ្នឹងហើយអត់មានទេប៉ុន្តែសេចក្តីទុក្ខដែលជាទុក្ខសច្ចហ្នឹងអ្នកណាក៏មានដែរបងមិនថាតែចំពោះបទជនឬព្រះអរហន្តទេដូចព្រះអរហន្តក៏លោកនៅមានអពាតហ្នឹងហើយឈឺហើយរូបកាយហ្នឹងក៏ប្រព្រឹត្តទៅចាស់ទ្រុឌទ្រោមជារាអីចឹងដែរសំបីតែព្រះអរហន្តក៏លោកមានអពាតមានជំងឺមានការចាស់ជរាទ្រុឌទ្រោមអីដូចតែបទជនយើងដែរតែក៏ប៉ុន្តែជីវិតរបស់ព្រះអរហន្តដែលយើងហៅថាព្រះអរហន្តហ្នឹងគឺលោកអត់មានសេចក្តីប្រកាន់ជាប់ចំពាក់ថារូបកាយរបស់លោកចាស់រូបកាយរបស់លោកឈឺនឹងអត់មានសេចក្តីប្រកាន់ទាំងអស់ហ្នឹងណាហ្នឹងហើយអញ្ចឹងបានលោកអត់មានសេចក្តីទុក្ខទៅតាមផ្លូវចិត្តទេហ្នឹងហើយអត់មានសេចក្តីទុក្ខទៅតាមផ្លូវចិត្តទេរូបកាយនឹងចាស់ជាធម្មតាឈឺជាធម្មតាហើយស្លាប់បរិនិព្វានទៅនៃព្រះអរហន្តក៏ជាធម្មតាលោកអត់គិតថាចម្លែកហើយទៅគិតថាម៉េចក៏អញ្ចឹងទេពីព្រោះអាម៉េចក៏អញ្ចឹងនឹងមកពីកិលេសរបស់សត្វទេប៉ុន្តែសម្រាប់ពុទ្ធជនយើងមិនទេហ្នឹងហើយមិនមែនដូចជាជីវិតរបស់ព្រះអរិយបុគ្គលទេរឿងរ៉ាវដែលកើតឡើងក្នុងជីវិតយើងព្រះអរហន្តលោកឃើញថាធัวទាំងឡាយហ្នឹងកើតពីហេតុហើយលោកអត់ប្រកាន់ហេតុទេហើយលោកអត់ប្រកាន់ផលទេផលដែលទទួលយ៉ាងម៉េចហេតុដែលនាំឲ្យកើតយ៉ាងម៉េចលោកអត់ប្រកាន់ហេតុអត់ប្រកាន់ផលទេហ្នឹងហើយប៉ុន្តែលោកឃើញដោយបញ្ញាថាធัวហ្នឹងវាសមតែអញ្ចឹងហ្នឹងហើយវាសមតែរឿងហ្នឹងវាសមតែអញ្ចឹងហើយព្រោះហេតុហ្នឹងវាមានចែបានទទួលផលរបៀបហ្នឹងតែអញ្ចឹងលោកអត់ប្រកាន់ផលអត់ប្រកាន់ហេតុមកពីលោកមានបញ្ញាហ្នឹងហើយប៉ុន្តែសម្រាប់ពុទ្ធជនយើងមិនអញ្ចឹងទេចេះតែគិតថាម៉េចក៏អញ្ចឹងហ្នឹងហើយម៉េចក៏យ៉ាងហ្នឹងវាមិនសមតែអញ្ចឹងទេរឿងហ្នឹងវាគួរតែអញ្ចេះហ្នឹងហើយវាគួរតែគិតថាវាគួរតែតាមខ្ញុំអញ្ចេះមកតែខ្ញុំចង់បានអញ្ចេះហ្នឹងហើយដល់តែវាមិនបានតាមតែវៃដែលយើងថាចង់បានអញ្ចេះហ្នឹងមកអាហ្នឹងវាខុសរឿងហ្នឹងអញ្ចឹងមកថាម៉េចក៏អញ្ចឹងដល់ម៉េចក៏អញ្ចឹងអាចិត្តហ្នឹងវាប្រកាន់ផលហ្នឹងហើយប្រកាន់លទ្ធផលដែលទទួលបានហ្នឹងថាវាមិនសមអញ្ចឹងទេវាសមតែអញ្ចេះវិញបានត្រូវហ្នឹងហើយដល់អញ្ចឹងវាកើតទុកហ៎ឃើញទេអានឹងពុទ្ធជនយើងនឹងជីវិតរស់នៅរបៀបអញ្ចឹងច្រើនណាព្រោះហេតុអីបានរស់នៅរបៀបអញ្ចឹងថាមកពីកិលេសហ្នឹងហើយកិលេសហ្នឹងវាចេះតែចូលទៅ
កែរឿងថាម៉េចក៏អញ្ចឹងម៉េចក៏អញ្ចេះម៉េចក៏យ៉ាងនោះវាគួរតែអញ្ចេះមកវិញមកបានត្រូវហើយអាគំនិតនេះវាមិនគ្រាន់តែគិតទៅតែថាចង់ឲ្យបានមកអញ្ចេះតែល្មមល្មមទេណាវាបង្កប់ដោយអាសក្តីប្រកាន់នឹងវាថារឿងរ៉ាវទាំងអស់វាត្រូវតែតាមខ្ញុំមកអញ្ចេះមកបានខ្ញុំត្រេកអរមកអញ្ចេះមកបានខ្ញុំពេញចិត្តដល់តែវាមិនមកអញ្ចេះវាមិនតាមអ្វីដែលយើងចង់នឹងហើយដែលវានាំឲ្យការទុកអោះពីព្រោះយើងវាអត់ព្រមទទួលយកអាការពិតដែលវាកំពុងតែកើតឡើងហ្នឹងហ្នឹងហើយដល់អញ្ចឹងចាប់ផ្ដើមការទុកហើយជីវិតរបស់សត្វលោកយើងហ្នឹងណាហ្នឹងហើយវាមានសភាពអញ្ចឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែងតាំងជាកតែងតាំងអគ្គសាវកទាំងពីរព្រះមោគ្គល្លានព្រះសរិបុត្រញាតិញោមធ្លាប់ស្ដាប់ហើយរឿងរ៉ាវទាំងអស់ហ្នឹងកាលដំបូងឡើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងពុទ្ធទេសនានៅបឋមចក្រពវត្តនសូត្រក្រោយពីព្រះអង្គបានត្រាស់ដឹងហ្នឹងហើយត្រាស់ដឹងនៅក្នុងថ្ងៃ15កើតខែពិសាបងហ្នឹងហើយ15កើតខែពិសាហ្នឹងតែព្រះអង្គទ្រង់ត្រាស់សម្ដែងពុទ្ធមចក្រពវត្តនសូត្រត្រាស់ដឹងនៅក្នុងថ្ងៃ15កើតខែពិសាហើយព្រះអង្គសម្ដែងព្រះធម្មចក្រពវត្តនសូត្រនៅក្នុងថ្ងៃ15កើតខែអាសាឍហ្នឹងហើយហើយព្រះអង្គទ្រង់ត្រាស់សម្ដែងនៅធម្មចក្រពវត្តនសូត្រនឹងហើយក៏មានភិក្ខុសង្ឃអញ្ញាកោនដែញ្ញៈជាដើមអញ្ចឹងទៅហើយនៅក្នុងវស្សាហ្នឹងក៏មានព្រះយុសសម្លាញ់ព្រះយុសហ្នឹងហើយ54រូបអីទៀតមកហ្នឹងហើយជាគម្រប់ហ្នឹងហើយ55រូបហើយបូកនឹងបញ្ចវគិគីភិក្ខុទាំង5រូបទៀតហ្នឹងបានព្រះអរហន្តប្រមាណជា60អង្គហ្នឹងហើយ60អង្គរួមទាំងព្រះសម្មាសម្ពុទ្ធមួយអង្គទៀតហ្នឹង61ព្រះអង្គអញ្ចឹងទៅហើយការប្រកាសសម្ដែងពុទ្ធទេសនារបស់ព្រះសម្មាសម្ពុទ្ធហ្នឹងក៏ព្រះអង្គទ្រង់ប្រព្រឹត្តទៅនៅក្នុងធម្មចក្រកពវត្តនសូត្រហ្នឹងតែនៅក្នុងថ្ងៃ15កើតខែអាសាឍហ្នឹងបើហើយមនុស្សហ្នឹងមានតែអញ្ញាកនដែលញាក់មួយទេដែលបានសម្រេចគុណធម៌ថ្នាក់សោតានោះប៉ុន្តែភិក្ខុដទៃទៀតអត់មានបានសម្រេចទេហ្នឹងហើយព្រាមដតីទៀតអត់មានបានសម្រេចធួរអីទេហើយទេវតាព្រមដល់ទៅ18កោតបានសម្រេចគុណធួរបឋមទេសនាធម្មចក្រកពវតនសូត្រដំបូងដែលព្រះអង្គទ្រង់ប្រព្រឹត្តទៅទ្រង់ត្រាស់សម្ដែងហ្នឹងញាតិញោមមើលអស់ចាប៉ុណ្ណាទៅហ្នឹងហើយក្រៃលែងព្រះធួរទេសនាហ្នឹងហើយអ្នកដែលបានសម្រេចធម៌មុនគេហ្នឹងគឺមានតែអញ្ញាកនដែលញាក់ព្រាមមួយទេហើយយើងមើលសភាពរបៀបអញ្ចឹងហើយយើងបុថុជនដែលមានគំនិតទៅចេះតែគិតថាមិនសមហ្នឹងហើយមិនសមអញ្ចឹងឯងវាគួរតែថាមនុស្សបានសម្រេចគុណធម៌ច្រើនអីចឹងទៅទៅវាសមអីចឹងទៅហើយមើលមនុស្សបានតែម្នាក់ហើយទេវតារាប់កោតទៅបានមកសម្រេចគុណធម៌ជាព្រះអរហន្តក៏មានសោតាក៏មានហ្នឹងហើយសកតិអនាគីអីសន្ធឹកសន្ធប់មែនទេណាតែដល់តែមនុស្សបានតែម្នាក់ហ្នឹងហើយពុទ្ធទេសនាព្រះសម្មាសម្ពុទ្ធសម្ដែងបឋមចក្រហើយបានព្រះអង្គទ្រង់ចេញវសាទៅហើយមានព្រះអរហន្តប្រមាណជា60រូបហ្នឹងហើយត្រាច់ទៅកាន់ស្រុកនិគមផ្សេងៗបើ
ដើម្បីផ្សព្វផ្សាយពុទ្ធសាសនាណាព្រះអង្គយាងតាមលំដាប់ហូរហែមករហូតចឹងទៅប្រុសនៅភតវិគយៈទាំង30រូបនៅក្នុងព្រៃព្រៃកបាសហ្នឹងហើយបានព្រះអង្គទ្រង់សម្ដែងពិខុទាំងអស់នោះមកជាអេហេពិខុហើយព្រះអង្គទ្រង់សម្ដែងប្រុសជាដល់3អ្នកបងប្អូនដែលមានបរិវារ1000ហ្នឹងហើយបានសម្រាប់ទៅជាអេហេពិខុទាំងអស់បរិវារ1000ញាតិញោមគិតមើលផតវិគយៈ30រូបហ្នឹងហើយហើយមកប្រុសនៅជាដល់3អ្នកបងប្អូនដែលមានបរិវារនោះ1000ទៀតហើយព្រះអង្គងៀងមកកាន់ព្រៃលទ្ធវ័នព្រៃថ្នោតហ្នឹងហើយសម្ដែងពធទេសនាប្រុសដល់ព្រះជាប្របាទពុំវិសាព្រមទាំងបរិស័ទសម្រេចគុណធម៌ច្រើនសន្តិសន្ធប់បត្រៃសណ្ណគមអីក៏មានច្រើនដែរអ្នកដល់បត្រៃសណ្ណគមអ្នកបានសម្រេចគុណធម៌អីនឹងច្រើនសន្តិសន្ធប់បានព្រះអង្គងៀងមកគង់នៅក្នុងវត្តវេលវ័នព្រៃព្រៃរស្័យវត្តវេលវ័នដែលព្រះជាប្របាទពុំវិសាវេថ្វាយហ្នឹងនៅក្នុងកាលនោះនៅក្នុងការផ្សព្វផ្សាយពធទេសនារបស់ព្រះភិក្ខុអរហន្តទាំង60រូបដែលលោកទៅកាន់ទីកន្លែងផ្សេងផ្សេងហ្នឹងមានអាសជីមួយហ្នឹងបើដែលយាងទៅកាន់ក្រុងរាជគ្រឹះហ្នឹងហើយនៅគោរាជគ្រឹះទៅបានជួបនៅព្រះសារីបុត្រហ្នឹងហើយព្រះសារីបុត្រនិងព្រះមោគលានកាលនោះជានៅជាឧបទេសៈហើយនឹងឧបទេសៈហើយនឹងកោលិតៈហ្នឹងហើយកោលិតៈនៅតាមស្រុកតំបន់ក្នុងកាលនោះព្រះឧបទេសៈហ្នឹងក៏ជាអ្នកដែលកើតក្នុងតកូលស្រុកស្ដំបាទស្រុកស្ដំមានទ្រព្យសម្បត្តិមានបរិវារនឹងច្រើនជាងអ្នកដតីអីចឹងទៅហើយព្រះកោលិតៈព្រះមោគលានណាព្រះកោលិតៈហ្នឹងអតីតៈពីដើមដែលលោកមិនទាន់បានបូហ្នឹងនាំគ្នាទៅមើលមហោស្រពនៅលើកំពូលភ្នំគេតែងតែលេងជារៀងរាល់ឆ្នាំចឹងទៅហើយព្រះកោលិតៈហើយនឹងព្រះឧបទេសៈហ្នឹងជាសម្លាញ់នឹងគ្នាសម្លាញ់នឹងគ្នាតាំងពីតូចតូចមករត់លេងដីជាមួយគ្នាមកជាសម្លាញ់គ្នានៅភូមិចិត្តគ្នាបាទដល់ចឹងរាប់អានគ្នាមកជាច្រើនដំណរតកូលមកហើយដល់ចឹងទៅក៏ជាប់ហ្នឹងហើយជាប់ជាដំណរវងតកូលមកដែលមានសាច់ញាតិមានអីកូនអីចឹងទៅក៏រាប់អានគ្នាតតតគ្នាមករហូតចឹងទៅដល់ព្រះឧបទេសៈហើយនឹងកោលិតៈហ្នឹងក៏រាប់អានគ្នានឹងលេងជាមួយគ្នាតាំងពីតូចអីមកដល់ធំហើយទៅងូតទឹកងូតអីហ្នឹងក៏ជាមួយគ្នាអញ្ចឹងទៅហ្នឹងហើយសម័យពីដើមគេងូតទឹកស្ទឹងបាទងូតកំពង់ទឹកអីអញ្ចឹងទៅចុះងូតអីទាំងអស់គ្នាអញ្ចឹងទៅហ្នឹងហើយនៅក្នុងកាលនោះក៏មានមហោស្រពគេលេងលើកំពូលភ្នំក៏រាប់គ្នាទៅមើលអញ្ចឹងទៅមើលកំសានអញ្ចឹងទៅហើយពីឆ្នាំមុនមកទៅមើលតែអញ្ចឹងបាទព្រមព្រៀងគ្នាទៅមើលតែអញ្ចឹងរហូតអញ្ចឹងទៅហើយពេលដែលគេលេងមកពេញចិត្តសប្បាយអញ្ចឹងទៅក៏ឲ្យរង្វាន់ទៅគេលេងមើលទៅកំសត់តិចក៏កាត់ទុកក្រៀមក្រំជាមួយគេអញ្ចឹងទៅឆ្នាំមុនមកណាហ្នឹងហើយតែដល់ទៅឆ្នាំនេះឆ្នាំហ្នឹងទៅមើលដែរប៉ុន្តែកលែងរីករាយក៏មិនរីករាយមើលទៅដូចក្រៀមក្រំអាកលែងគេសោកសៅក៏មិនមានការឲ្យរង្វាន់ឲ្យអីលើកទឹកចិត្តអីអត់ទេអត់ដូចឆ្នាំមុនទេហ្នឹងហើយដល់ចឹងចាប់ផ្ដើមមានគំនិតគិត
គិតសួរសម្លាញ់ទៅវិញទៅមកណានឹងហើយព្រះព្រះកលិតៈហ្នឹងកលិតៈហ្នឹងសួរឧបទេសៈហ្នឹងហើយឧបទេសៈថាសម្លាញ់មិនក៏ឆ្នាំនេះមិនមានការរីករាយអីដូចឆ្នាំមុនអញ្ចឹងក្រៀមក្រំទឹកមុខមើលទៅដូចជាមិនស្រស់ស្រាយសោះដល់អញ្ចឹងសម្លាញ់ឧបទេសៈហ្នឹងក៏បានឆ្លើយថាអ្នកគិតថាម៉េចអ្នកលេងមហោស្រពអីទាំងអស់ហ្នឹងជីវិតគាត់បើទោះបីជាគាត់ប្រឹងលេងបានល្អយ៉ាងម៉េចក៏ដោយក៏គាត់រស់មិនដល់100ឆ្នាំផងក៏គាត់ស្លាប់ទៅវិញហើយហើយបើជីវិតនឹងស្លាប់អញ្ចឹងហើយយើងនឹងក៏ស្លាប់អញ្ចឹងដែរហើយយើងទៅរីករាយអីជាមួយនឹងអ្នកដែលមាននៅសេចក្តីស្លាប់ដូចតែគ្នាអញ្ចឹងគេមកបង្ហាញឲ្យយើងសើចយើងសប្បាយអីទៅបើអ្នកនឹងក៏ស្លាប់យើងក៏ស្លាប់អញ្ចឹងហ่ะដូច្នេះយើងគិតថាមិនគួររីករាយទេយើងគួរតែស្វះស្វែងរកនៅមោក្ខធម៌ចេះគិតអញ្ចឹងចេះមានគំនិតគិតថាយើងគួរតែស្វែងរកនៅមោក្ខធម៌ទៅល្អជាងហ្នឹងល្អជាងធម៌ដែលរួចផុតពីការចាស់ឈឺស្លាប់ហ្នឹងទៅវាល្អជាងហ្នឹងមានគំនិតពិចារណាចេះគិតអញ្ចឹងហ្នឹងអាហ្នឹងញាតិញោមសិក្សាមើលធម៌ភាពលើកចំណុចទាំងអស់ហ្នឹងចង់បញ្ជាក់រឿងពីខាងដើមវិញដែលលើកឡើងថាជីវិតរបស់ពុទ្ធជនហើយនិងជីវិតរបស់ព្រះអរិយបុគ្គលព្រះអរហន្តហ្នឹងខុសគ្នាណាខុសគ្នាត្រង់ដែលថាព្រះអរហន្តលោកអត់ប្រកាន់ហេតុអត់ប្រកាន់ផលទេមានន័យថាផលយ៉ាងម៉េចមកពីលោកគឺថាហេតុវាអញ្ចឹងហើយបាទវាមានផលអញ្ចឹងហើយអត់មានគឺថាម៉េចក៏អញ្ចឹងហេណាអាកំណត់ដែលគិតថាមិនក៏អញ្ចឹងជីវិតរបស់បុគ្គលដែលនៅមានកិលេសទេដែលមិនព្រមទទួលយកលទ្ធផលទៅក៏គិតថាមិនក៏អញ្ចឹងប៉ុន្តែសម្រាប់ព្រះអរិយបុគ្គលព្រះអរហន្តលោកអត់មានកំណត់គិតថាមិនក៏អញ្ចឹងទេលោកឃើញថាហ្នឹងវាសមតែអញ្ចឹងហើយវាព្រោះហេតុយ៉ាងហ្នឹងឲ្យផលយ៉ាងម៉េចទៅណាលោកអត់គិតថាមិនក៏អញ្ចឹងទេអាហ្នឹងជីវិតរបស់ព្រះអរហន្តហ្នឹងអញ្ចឹងបានលោកអត់មានសេចក្តីទុកទៅតាមផ្លូវចិត្តទេអញ្ចឹងបានយើងសិក្សាមើលជីវិតរបស់ព្រះឧបទេសៈនិងកលិតៈនេះមើលលោកចេះគិតពិចារណាពីជីវិតហ្នឹងថាបើអ្នកលេងហ្នឹងគេរស់មិនដល់100ឆ្នាំមកគេស្លាប់បាត់ទៅហើយហ្នឹងហើយយើងទៅរីករាយត្រេកអរអីនឹងជីវិតបុគ្គលដែលគង់តែស្លាប់ដូចគ្នាអញ្ចឹងហ្នឹងហើយយើងវាគួរតែថាស្វែងរកកន្លែងដែលមិនស្លាប់ណែកន្លែងដែលរួចផុតពីសេចក្តីស្លាប់ហ្នឹងទៅសំគួរទៅត្រូវទំនងអាហ្នឹងវាទៅជាមានគំនិតគិតទៅអញ្ចឹងណាញាតិញោមសិក្សាទាំងអស់គ្នាទៅមើលនៅក្នុងចំណុចព្រះធម៌កន្លែងហ្នឹងបាទដល់អញ្ចឹងកលិតៈសំឡាញ់ហ្នឹងក៏ស្ដាប់ទៅគឺថាអឺហ្នឹងហើយខ្ញុំក៏មានគំនិតអញ្ចឹងដែរក្រៀមក្រំមកអញ្ចឹងណាហើយដល់អញ្ចឹងក៏ស្រោចស្រួលគ្នាបាទស្រោចស្រួលគ្នាហើយពីរនាក់ហ្នឹងមានបរិវារច្រើនណាស់អ្នកដែលជួយទំនុកបំរុងគ្រប់ត្រោហៃហមហ្នឹងម្នាក់250នាក់បាទម្នាក់ពីរនាក់ហ្នឹងម្នាក់250បរិវារហ្នឹងច្រើនណាស់ព្រះសិរីបុត្រ250ទៅមិនព្រះសិរីបុត្រទេឈ្មោះលោកពីដើមឧបទេសៈហ្នឹងក៏250ទៅកលិតៈហ្នឹងក៏250ទៅបរិវារហ្នឹងច្រើនណាស់តែអញ្ចឹងស្វែងរកមុខកធបាទស្វែងរកដាររកមកកធោះដារោទៅទៅជួបគ្រូសញ្ជ័យណាគ្រូសញ្ជ័យនឹងពីដើមមានការបង្រៀនមន្តវិជ្ជាអីផ្សេងផ្សេងអញ្ចឹងទៅតាមលទ្ធិព្រាហ្មណ៍អីចឹងណា
ហ្នឹងហើយហើយក៏លេតៈនឹងអឺព្រះឧបទេសៈហ្នឹងក៏ទៅរៀនទៅទៅរៀនក្នុងសំណាក់លោកគ្រូហើយឆ្លាតណាបើឆ្លាតណារៀនគ្រាន់តែទន្ទិញចរចាជាមួយចរចាជាមួយចុះឡើងចុះឡើងចប់ទាំងអស់ហ្នឹងចេះចាំលឿនបើលឿនប្រាជ្ញាលោករវេះរវៃហ្នឹងហើយដល់អញ្ចឹងសួរលោកគ្រូអាចារ្យទៅថាលោកគ្រូចំណេះវិជ្ជារបស់លោកគ្រូហ្នឹងនៅមានក្រៃលែងយ៉ាងហ្នឹងតទៅទៀតទេលោកគ្រូថាខ្ញុំចេះប៉ុណ្ណាអ្នកក៏ចេះប៉ុណ្ណឹងអ្នកចេះប៉ុណ្ណាខ្ញុំក៏ចេះប៉ុណ្ណឹងអស់ហើយអត់មានចំណេះអីតទៅទៀតទេហើយបានព្រះសិរីព្រះឧបទេសៈព្រះកលិតៈហ្នឹងលោកពិចារណាថាអញ្ចឹងការស្វែងរកមកកធัวរបស់យើងបើនៅតែត្រឹមនឹងដដែលមិនមែនជាប្រយោជន៍ទេអញ្ចឹងប្រយោជន៍អីដែលយើងគួរតែនៅទីនេះហើយតាមពិតគ្រូសញ្ជ័យនឹងចង់ខាត់ព្រះសិរីបុត្រព្រះឧបទេសៈកាលនោះដែលមិនទាន់បានចេញបួសនឹងចង់ឲ្យនៅគ្រប់គ្រងពួកគណៈជាមួយខ្លួនហ្នឹងហើយដើម្បីបង្កើតឡើងនៅលៀបសក្ការៈឲ្យកើតឡើងក្នុងពេលហ្នឹងប៉ុន្តែព្រះឧបទេសៈលោកថាខុសបំណងហើយអានឹងមិនមែនមកកធัวធัวដែលរួចផុតពីចាស់ឈឺស្លាប់ទេដូច្នេះខ្ញុំមិនគួរនៅទេគួរតែចេញដើររោទៅទៀតពីព្រោះថាពិភពលោកធំល្វឹងល្វើយ៉ាងនេះមិនខ្វះទេអ្នកគ្រូដែលអាចដើម្បីចេះដឹងនៅអមតៈធัวនោះអាចសំដែងអមតៈធัวឲ្យយើងស្ដាប់បាននោះមិនខ្វះទេអញ្ចឹងត្រូវរើគ្នាទាំងពីរអ្នកចេញដើររោទៀតហើយធ្វើកតិកាគ្នាបាទធ្វើកតិកាគ្នាណាធ្វើកតិកាទៅថាបាទអ្នកណាបានសម្រេចនៅអមតៈធម៌មុនយើងសូមយកអមតៈហ្នឹងមកប្រាប់គ្នានឹងគ្នាណាធ្វើកតិកាគ្នាទាំងពីរអ្នកហ្នឹងទៅក៏ចាញ់ទៅបើចាញ់ដើររោគ្រូដែលចេះនៅអមតៈធម៌ណាអាចសម្ដែងព្រះនិព្វានឲ្យស្ដាប់បានហ្នឹងនៅក្នុងការនោះក្នុងចំណោមបញ្ចវគិទាំង5រូបហ្នឹងមានអសជិមួយហ្នឹងទៅកាន់នគររាជគ្រឹះហ្នឹងព្រោះចូលទៅបណ្ឌបាទៅហើយឧបទេសៈហ្នឹងតាមទៅព្រោះឃើញ entry លោកសុគតសុគមហ្នឹងហើយឃើញអញ្ចឹងទៅក៏មានសេចក្តីគិតថាសមណៈនេះប្រកបជាដឹងនៅមោកធัวហើយពីព្រោះមើល entry របស់លោកផលផងស្រស់ថ្លាបើមើលទៅគឺថាដឹងប៉ុន្តែពេលឱកាសនេះមិនមែនជាពេលដែលសមគួរដើម្បីសួរទេព្រោះលោកកំពុងតែបណ្ឌបាទហ្នឹងហើយលោកកំពុងតែនិមន្តបណ្ឌបាទចឹងទៅអត់ហ៊ានទៅរំខានលោកសួរទេហើយចេះតែដើរតាមពីក្រោយលោកចឹងទៅហើយពេលដែលលោកនិមន្តបណ្ឌបាទបានចង្ហាន់អីចឹងហើយក៏ត្រឡប់មកចេញមកវិញហ្នឹងក៏ដើរតាមមកសំគាល់អាការៈរបស់លោកពីព្រោះព្រះសច្ចិពេលដែលលោកបានចង្ហាន់ហើយហ្នឹងក៏លោកមានបំណងថាដើម្បីនឹងគង់ឆាន់នៅក្បែរភូមិហ្នឹងណាឧបទេសៈហ្នឹងឃើញអាការៈដឹងថាលោកគង់ត្រៀមនឹងគង់ឆាន់ហើយដល់ចឹងយកសម្ពត់របស់ខ្លួនហ្នឹងទៅក្រាលជាកំរាលឲ្យលោកគង់ទៅហើយយកអាប្រដាប់ដាក់ទឹកឆាន់របស់ខ្លួនហ្នឹងក៏ដាក់ទឹកឆាន់ប្រគេនលោកទៅហ្នឹងហើយដាក់ទឹកប្រគេនលោកឆាន់ទៅហ្នឹងហើយដល់ចឹងលោកឆាន់ហើយអីហើយទៅក៏សួរនាំទៅថាលោកម្ចាស់ហ្នឹងបួសឧទ្ទិសចំពោះគ្រូណាហ្នឹងហើយលោកម្ចាស់ពេញចិត្តនឹងធัวណាអ្នកណាជាសាស្តាជាគ្រូរបស់លោកម្ចាស់បួសហ្នឹងបួសទៅចំពោះគ្រូណាសូមលោកម្ចាស់ប្រាប់ហ្នឹងហើយបាន
ព្រះសជ្ជីក៏លោកក្រៃរ៉ាប់ប្រាប់ទៅថាគ្រូរបស់យើងគឺព្រះសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គជាបរមគ្រូត្រាស់ដឹងដល់កំពូលក្រៃលែងហើយការបួសពេញចិត្តនៅក្នុងធម៌គឺធម៌របស់គ្រូនឹងរបស់សាស្តាហ្នឹងគឺព្រះសម្មាសម្ពុទ្ធនឹងតលអញ្ចឹងព្រះឧបទេសៈនឹងស្ដាប់មកអញ្ចឹងទៅក៏ចង់ដឹងធម៌ថាតើពាក្យប្រៀនប្រដៅរបស់គ្រូរបស់លោកនឹងប្រៀនប្រដៅយ៉ាងម៉េចទូមានប្រៀនប្រដៅយ៉ាងម៉េចទៅព្រះសជ្ជាលោកពិចារណាមើលទៅថាឧបទេសៈហ្នឹងគឺថាជាប្រៀមអីចឹងទៅពីដើមមានន័យថាមាននេះអ្ហាក្រែងលោកផ្ចាញ់ផ្ចាលមិនចូលចិត្តជាមួយនឹងព្រះសម្មាសម្ពុទ្ធទេតែងតែប្រឆាំងតែងតែអីចឹងមានគំនិតចឹងដល់ចឹងដើម្បីកុំឲ្យព្រាមនឹងឧបទេសៈនឹងមានអ្នកលោកសំដែងពីធัวដែលមានចម្រើសំដែងតែធัวតែមានចម្រើសំដែងទៅកុំឲ្យថាពុទ្ធសាសនានឹងមានតែទៀនមានតែហ្នឹងហើយសិលរៈរៈហ្នឹងហើយឲ្យឃើញដល់ចម្រើនៃពុទ្ធសាសនានឹងមែនទេទៅហើយចេះតែអង្វរទៅក៏លោកក៏រៃរ៉ាប់ប្រាប់ទៅថាអាត្មាទើបតែពុះថ្មីទេនៅក្នុងធម្មវិន័យនេះมันចេះសំដែងធัวអីបរិយាយច្រើនទេអានព្រះសជ្ជាលោកដាក់ខ្លួនតាមពិតលោកព្រះអរហន្តបែកធ្លាយបដិសម្ពទាហើយហ្នឹងអត្តសក្តីនៃប្រធัวនោះគឺជ្រាលជ្រៅហ៎ប៉ុន្តែលោកដាក់ខ្លួនណាលោកគិតថាលោកជាអ្នកបួសថ្មីមិនចេះជ្រៅជ្រះអីក្នុងធัวទេហ្នឹងហើយអីឧបទេសៈហ្នឹងថាលោកចាស់សំដែងមកតិចក៏បានដែរមិនចាំបាច់ច្រើនទេហ្នឹងហើយតែតិចមកក៏បានដែរក្នុងការនោះព្រះអសជិលោកក៏ចាប់ផ្ដើមសម្ដែងយេធម្មេហេតុបពវេតេសង្ហេតុងតថាកតោតេសញ្ចយោនិរោធោចអេវង្វេទីមហាសមណោណាណាលោកសម្ដែងពីជំរៅនៃធัวណាយេធម្មេហេតុបពវេណាហ្នឹងហើយធัวទាំងឡាយណាកើតអំពីហេតុព្រះតថាគតព្រះអង្គមានប្រកដីសម្ដែងពីហេតុនៃធัวទាំងឡាយនោះនឹងហេតុជាទីរំលត់នឹងធัวជាទីរំលត់នៃហេតុទាំងឡាយនោះសាមណៈទាំងឡាយមានប្រកដីពោលយ៉ាងនេះហ្នឹងហើយពោលប៉ុណ្ណឹងព្រះសជ្ជាប្រកាសសម្ដែងទៅប៉ុណ្ណឹងមកព្រះសរីបុត្រព្រះឧបទេសៈនឹងទទួលបានអត្តន័យទាំងពាន់បាទទទួលបានអត្តន័យទាំងពាន់នៃស្ដាប់ទៅគឺថាជ្រះថ្លាបានសម្រេចព្រះអរហន្តសម្រេចព្រះអរហន្តហើយទៅក៏ខាត់ហ្នឹងហើយខាត់លោកខាត់ឧបទេសៈហ្នឹងថាខាត់ព្រះសជ្ជាថាលោកម្ចាស់ឈប់ត្រឹមហ្នឹងហើយហ្នឹងឈប់ត្រឹមហ្នឹងហើយហើយទៅក៏អត់មានអីសួរទៀតទេគិតសួរដោយត្រង់តែម្ដងទៅឥឡូវនេះព្រះសាស្តារបស់យើងនៅទីណារបស់យើងណាលោកបានសម្រេចជាព្រះសតបានគ្រាន់តែសម្ដែងពធុទេសនាចប់តែមួយគាថាប៉ុណ្ណឹងព្រះសជ្ជាសម្ដែងចប់ព្រះសរីព្រះឧបទេសៈហ្នឹងក៏បានសម្រេចសតាទៅហើយទៅក៏សួរថាលោកម្ចាស់ព្រះសាស្តារបស់យើងគង់នៅទីណាណែគង់នៅទីណាហើយទៅក៏ប្រាប់ទៅថាព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងវត្តវេលវ័នព្រៃដេសីរបស់ព្រះរាជាប្របាទពំពិសាហ្នឹងបានគិតថាលោកម្ចាស់និមន្តទៅមុនចុះពីព្រោះខ្ញុំមានកតិកាជាមួយនឹងសម្លាញ់ម្នាក់ទៀតត្រូវដោះកតិកាប្រកាសបដិញ្ញាចិត្តនឹងចេញសិនមានន័យថាបើអ្នកណាបានអមតៈធម៌មុនត្រូវទៅប្រាប់គ្នានឹងគ្នាតែអញ្ចឹងព្រះឧបទេសៈនឹងត្រូវត្រឡប់ទៅប្រាប់នៅកលិតៈដែលជាសម្លាញ់របស់ខ្លួនដែលធ្វើកតិកាជាមួយគ្នាហ្នឹងទៅប្រាប់ហ្នឹងហើយប្រាប់តំណឹងទាំងអស់ហ្នឹង
ពេលដែលលោកក្រាបថ្វាយបង្គំបតិសិនលាព្រះសច្ចិទៅព្រះឧបទេសកនឹងលាទៅក៏បានទៅជួបកលិតៈកលិតៈសម្លាញ់នឹងគ្រាន់តែបានឃើញឧបទេសកមកគឺថាដឹងថាសម្លាញ់របស់យើងនឹងមុខតែរកឃើញនៅអមតៈធัวហើយមើលរកឃើញនៅមោកធัวធัวដែលរួចផុតពីសេចក្តីស្លាប់ហើយតែអញ្ចឹងក៏សួរទៅនាំទៅថាសម្លាញ់បានសម្រេចមោកធัวហើយឬបានឧបទេសៈនឹងប្រាប់ថាយើងបានសម្រេចហើយបានសម្រេចនៅមោកធัวហើយអញ្ចឹងអ្នកស្ដាប់រឿងរ៉ាវទាំងអស់ហ្នឹងទៅលោកក៏រៀបរាប់ពីរបៀបរឿងដែលបានជួបព្រះសច្ចិទេហ្នឹងពីដើមមកហ្នឹងបានសម្ដែងរហូតដល់គាថាហ្នឹងយេធម្មេហេតុបពវេទេសង្ឃហេតុងតថាកតោហ្នឹងសម្ដែងចប់នៅធัวហ្នឹងព្រះមុគលីហ្នឹងហើយព្រះកលិតៈហ្នឹងក៏បានសម្រេចព្រះសោតាបានដែរទៅហើយទៅក៏សួរនាំទៅថាព្រះសាស្តារបស់យើងនៅទីណាទៀតទៅបានព្រះឧបទេសៈប្រាប់ទៅថាព្រះសាស្តានៅក្នុងព្រៃរិស័យវត្តវេលវណ្ណដែលជាទីកន្លែងរបស់សាមណគង់នៅរបស់ព្រះរាជាប្របាទពំពិសាណបានព្រះឧបទេសៈនឹងថាយើងគួរតែទៅជួបព្រះសម្មាសម្ពុទ្ធហើយក៏ប៉ុន្តែពេលនេះយើងគួរតែទៅលាលោកអាចារ្យសញ្ជ័យសិនពីព្រោះអាចារ្យសញ្ជ័យនឹងមានគុណចំពោះយើងណាស់បើយើងមិនទៅលាលោកទេវាដូចជាមិនសមហើយណាមួយយើងនឹងរាយរាប់ពរនីអំពីអមតៈធัวឲ្យលោកអាចារ្យនឹងគាត់បានចេះដឹងផងបើលោកអាចារ្យគាត់ព្រមទៅក៏ល្អបើគាត់មិនព្រមទៅទេក៏យើងលាគាត់យ៉ាងទៅហើយឧបទេសៈកលិកត្តនឹងមកលាអាចារ្យសញ្ជ័យនឹងទៅហើយបានរាយរាប់ប្រាប់ទៅអាចារ្យសញ្ជ័យនឹងមានអ្នកពីព្រោះគិតថាក្រពើធំក្រពើធំដែលទៅនៅនឹងអណ្ដូងតូចនឹងវាមិនសមទេវាដូចជាថាអាចារ្យសញ្ជ័យពីដើមមកគេស្គាល់ថាជាអាចារ្យធំអាចារ្យតិសាប្រមោកដ៏ធំហើយស្រាប់តែទៅធ្វើជាសិស្សរបស់ព្រះនឹងលោកព្រាបថាដូចជាក្រពើធំទៅនៅជាមួយអណ្ដូងតូចចឹងមិនសមទេដល់ចឹងមានអ្នករបស់ខ្លួនអត់ទៅទេណាហើយទៅក៏សួរព្រះឧបទេសៈទៅថាតែក្នុងលោកនេះមនុស្សឆ្លាតនិងមនុស្សល្ងង់នឹងពីណាច្រើនជាងសួរមនុស្សឆ្លាតហើយនិងមនុស្សល្ងង់នឹងមួយណាច្រើនជាងឧបទេសៈថាមនុស្សឆ្លាតមានតិចតែមនុស្សល្ងង់នឹងមានច្រើនណាស់ដល់អញ្ចឹងគ្រូសញ្ជ័យនឹងថាអើបើអញ្ចឹងអ្នកដែលឆ្លាតនឹងទៅជួបព្រះសមណគោតមទៅហើយចំណែកអ្នកល្ងង់មករយើងអញ្ចឹងទៅតែអញ្ចឹងព្រះឧបទេសៈនឹងក៏បានប្រោប្រៀងជាមួយនឹងកលិតៈនឹងថាបើអញ្ចឹងយើងទៅលាកូនសិស្សរបស់យើងពីព្រោះលោកមកនៅជាមួយអាចារ្យសញ្ជ័យនឹងកូនសិស្សប្រមាណជា500នាក់អា2នាក់ហ្នឹងឧបទេសៈនឹងកលិតៈនឹងមានកូនសិស្សសរុបទៅ500នាក់ទៀតមកនៅជាមួយនឹងអាចារ្យសញ្ជ័យនឹងហើយទៅលាកូនសិស្សដល់ទៅលាកូនសិស្សកូនសិស្ស250នាក់ទៅតាមឧបទេសៈ250នាក់វិញត្រឡប់ទៅផ្ទះវិញអត់តាមគ្រូអត់តាមអ្នកទាំងពីរហ្នឹងហើយក៏ត្រឡប់ទៅផ្ទះវិញទៅអញ្ចឹងនាំកូនសិស្ស250នាក់ទៅកាន់ពតវេលវ័នពេលដែលទៅព្រះអង្គកំពុងសម្ដែងពុទ្ធទេសនាហ្នឹងកំពុងសម្ដែងពុទ្ធទេសនាហើយទៅបានព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងពុទ្ធទេសនាហ្នឹងថាមនេលភិក្ខុទាំងឡាយអ្នកទាំងឡាយមើលណោះគូនៃអក្សាវៈរបស់តថាគតបានធ្វើដំណើរមកហើយកាលនោះឧបទេសៈនិងកលិតៈនឹងនៅជាកុហកអត់ទាន់បានបួសទេតែព្រះអង្គចង្អុលប្រាប់ភិក្ខុទាំងឡាយដែលជាប្រារហន្តថាគូនៃអក្សាវៈរបស់តថាគតនឹងមកហើយដ
ដល់ចឹងទៅក៏ព្រះអង្គទ្រង់សម្ដែងពធទេសនាបំពោះអ្នកទាំងពីរហ្នឹងជាអេហេភិក្ខុទៅបាទព្រមទាំងបរិវារប្រមាណជា250អ្នកដែលទៅតាមហ្នឹងបួសណាជាអេហេភិក្ខុទាំងអស់ណាពីព្រោះលោកបានសម្រេចគុណធម៌ធ្នាក់សត្វតាហើយហើយព្រះមោគ្គល្លានបន្ទាប់ពីបួសហើយមកបានតែ7ថ្ងៃទេបាទបានតែ7ថ្ងៃទេបានសម្រេចជាព្រះអរហន្តទៅ7ថ្ងៃក្រោយពីបួសមកបានសម្រេចព្រះអរហន្តតែព្រះសិរីបុត្រនៅរហូតដល់5ដល់10ថ្ងៃបន្ទាប់ពីបួសមកបានសម្រេចទៅជាព្រះអរហន្តហើយនៅក្នុងថ្ងៃ15កើតខែនៅក្នុងថ្ងៃ15កើតខែខែមិញបាទខែមិញក្នុងថ្ងៃ15កើតខែមិញហ្នឹងដែលយើងហៅថាមិញកបូជាហ្នឹងដែលព្រះអង្គទ្រង់ប្រជុំចតរង្គសន្និបាតហ្នឹងគឺព្រះសិរីបុត្របានសម្រេចក្នុងថ្ងៃ15កើតហ្នឹងបាទ15កើតខែខែមិញហ្នឹងហ្នឹងហើយចឹងហើយបានតែព្រះអង្គទ្រង់ត្រាស់សម្ដែងពីវេទនាបរិគហសោតនៅក្នុងសុគរខតាណាដែលព្រះអង្គទ្រង់សម្ដែងពធទេសនាប្រោះដល់ព្រាហ្មណ៍ម្នាក់ដែលជាក្មួយរបស់ព្រះសិរីបុត្រនឹងដែរហើយព្រះសិរីបុត្របកផ្លិតថ្វាយព្រះសម្មាសម្ពុទ្ធកំពុងសម្ដែងពធអំពីវេទនាបរិគហសោតនឹងសម្ដែងដល់ព្រាហ្មណ៍ម្នាក់ហ្នឹងព្រះសិរីបុត្របកផ្លិតថ្វាយព្រះអង្គសម្ដែងដល់ព្រាហ្មណ៍នឹងស្ដាប់ព្រាហ្មណ៍នឹងសម្ដែងចប់ស្ដាប់ពធទេសនាចប់បានសតាព្រះសិរីបុត្របកផ្លិតថ្វាយព្រះសម្មាសម្ពុទ្ធស្ដាប់ពធបណ្ដាបានសម្រេចព្រះអរហន្តទៅហ្នឹងហើយអញ្ចឹងបានអង្គស្ថាបនាព្រះសិរីបុត្រតែងតាំងព្រះមោគ្គល្លានព្រះសិរីបុត្រជាអគ្គសាវកឆេងស្ដាំទៅភិក្ខុទាំងឡាយហ្នឹងនាំគ្នាមានគំនិតគិតថាមិនសមឃើញទេមិនសមទេមិនសមព្រះអង្គតែងតាំងអគ្គសាវកអីបួសក្រោយហ្នឹងហើយទៅជាអគ្គសាវកម៉េចដូចបញ្ចវគិ្គយ៍ភិក្ខុទាំង5រូបមានព្រះអញ្ញាកោនដញ្ញអីហ្នឹងសមតែជាអគ្គសាវកទៅត្រូវហ្នឹងហើយទៅសមពិខុទាំងឡាយលោកអត់ជ្រាបពីអតីតតាំងសញ្ញានរបស់ព្រះសម្មាសម្ពុទ្ធគិតថាអត់សមទេហើយបើព្រះអង្គមិនតែងតាំងអញ្ញាកោនដេញទេមើលយុះអីនោះសម្លាញ់ព្រះយុះមានប្រមាណ55នាក់អីនោះវាគួរតែតែងតាំងជាអគ្គសាវកមួយណាអញ្ចឹងទៅហើយមួយទៀតបើមិនតែងតាំងព្រះយុះទេដូចជាចដិល3នាក់បងប្អូនដែលព្រះអង្គសម្ដែងពធទេសនាប្រុសនៅក្នុងអូរវេលាប្រទេសដែលមានបរិវារ1000នោះមួយណាជាអគ្គសាវកទៅហេតុអីបានព្រះអង្គមកតែងតាំងឧបទេសៈនិងកលិតៈដែលបួសក្រោយនឹងជាអគ្គសាវកដូចអត់សមហ្នឹងហើយដល់អញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងពធទេសនាទៅមនាលភិក្ខុទាំងឡាយមិនមែនមិនសមទេពីព្រោះតថាគតជ្រាបពីអតីតតាំងសញ្ញាបានព្រះអង្គទ្រង់លើករឿងពីដើមមកអញ្ញាកោនដញ្ញពីដើមដែលធ្វើបុណ្យមិនមែនប្រាថ្នាតំណែងជាអគ្គសាវកទេតែប្រាថ្នាក្នុងតំណែងបានត្រាស់ដឹងធម៌មុនគេហ្នឹងហើយព្រះអង្គទ្រង់លើករឿងអញ្ចឹងហើយព្រះយុះអីសម្លាញ់ព្រះយុះហ្នឹងពីដើមជាអ្នកដុតខ្មោចដុតអីអញ្ចឹងទៅពិចារណាអសុបឲ្យត្រឹមតែបានតំណែងជាព្រះអរហន្តអត់មានប្រាថ្នាតំណែងជាអគ្គសាវកទេហើយលើកឡើងពីចដិល3អ្នកបងប្អូនអីហ្នឹងពីដើមធ្វើទៀនត្រឹមតែបានសម្រាប់ជាសាវកជាអសិតិជាព្រះអរហន្តទេអត់មានប្រាថ្នាតំណែងអីដតីទេហ្នឹងហើយចឹងបានព្រះអង្គទ្រង់លើករឿងទាំងអស់នឹងមកទៅសម្ដែងទៅហើយបានពិខុទាំងឡាយនឹងលោកជ្រាបថាអូយើងអត់បានជ្រាបពីអតីតតាំងសញ្ញាអតីតជាតិរបស់អ្នកទាំងឡាយនឹងប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបហ្នឹងហើយនឹងដែលអាត្មាភាពរៀបរាប់មករឿងរ៉ាវទាំងអស់នឹងនេះគ្រាន់តែជាសាច់រឿងឯងនៃសាច់រឿងប៉ុន្តែចូលមកដល់ធូដែលជាចំណុចនៃការអប់រំរបស់យើងទាំងអស់គ្នាវិញពីព្រោះជ
ីវិតរបស់យើងគ្រប់គ្នាហ្នឹងញាតិញោមពុទ្ធបរិស័ទក៏ដោយប្រសង្ឃក៏ហោះគ្រប់ស្រទាប់វណ្ណៈក៏ដោយជីវិតនៃការរស់នៅបច្ចុប្បន្ននេះបើថារឿងអីដែលកើតឡើងក្នុងជីវិតយើងដែលវាមិនសមហេតុផលមិនសមពេញចិត្តមិនត្រូវចិត្តរបស់យើងយើងតែងតែគិតថាមិនសមយ៉ាងហ្នឹងទេមិនត្រូវទំនងយ៉ាងហ្នឹងទេឧទាហរណ៍ជួញខាតជាដើមអញ្ចឹងទៅវាមិនសមខាតទេពីព្រោះអាខាតហ្នឹងវាមិនត្រូវចិត្តរបស់យើងទេដូច្នេះវាកាត់ទុកហើយវាកាត់ទុកហើយពីព្រោះយើងវាអត់ទទួលយកអាការជួញខាតហ្នឹងអញ្ចឹងវាកាត់ទុកហើយហើយយើងចេះតែគិតថាម៉េចក៏អញ្ចឹងម៉េចក៏អញ្ចឹងអាហ្នឹងដែលចង់និយាយថាជីវិតរបស់ពុទ្ធជនយើងហ្នឹងគឺវាមានទំនងរបៀបអញ្ចឹងប៉ុន្តែសម្រាប់ព្រះអរហន្តលោកអត់គិតអញ្ចឹងទេញាតិយកមើលជីវិតរបស់ព្រះមោគ្គល្លានអីត្រូវចោលវាយខ្ទេចខ្ទីអស់លោកអត់មានគំនិតថាម៉េចក៏អញ្ចឹងម៉េចក៏នៅសុកសុកចោលនឹងមកវាយយើងអីអញ្ចឹងលោកអត់មានគំនិតអញ្ចឹងទេហ្នឹងហើយហេតុអីបានលោកអត់មានគំនិតអញ្ចឹងថាមកពីជីវិតរបស់ព្រះអរហន្តលោកអត់មានកិលេសទេទៅប្រកាន់ផលទេប្រកាន់ថាផលម៉េចក៏អញ្ចឹងវាគួរតែមុញចេះវិញអីអត់មានទៅរឿងប្រកាន់លទ្ធផលដែលទទួលបានទេពីព្រោះលោកជ្រាបផលហើយលោកជ្រាបដល់ហេតុដែលនាំឲ្យមានផលនឹងទៅទៀតដូច្នេះអញ្ចឹងលោកអត់ប្រកាន់ហេតុអត់ប្រកាន់ផលលោកគ្រាន់តែកំណត់ដឹងថានឹងវាជាលទ្ធផលនៃរឿងរ៉ាវរបស់ជីវិតវាត្រូវតែអញ្ចឹងអានឹងតួបញ្ញាហើយអញ្ចឹងជីវិតញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាបើមិនមានបញ្ញារបៀបអញ្ចឹងទេណាជីវិតនៃការរស់នៅអ្នកមានក៏ដោយអ្នកក្រក៏ដោយអ្នកមានទុកកាន់តែខ្លាំងទៅតាមរបៀបអ្នកមានអ្នកក្រទុកទៅតាមរបៀបអ្នកក្រអញ្ចឹងมันអាចរួចពីសេចក្តីទុកទេវាតែបញ្ញាមួយដែលកំណត់ដឹងពីរឿងរ៉ាវរបស់ជីវិតថាហេតុអីបានលទ្ធផលអញ្ចឹងវាមានហេតុអញ្ចឹងហើយបានវាមានលទ្ធផលអញ្ចឹងអញ្ចឹងបញ្ញាទទួលស្គាល់លទ្ធផលដែលទទួលបាននឹងហើយដែលជាសេចក្តីសុខក្នុងជីវិតរបស់យើងទាំងអស់គ្នាបើអនុមោទនា